នាយឧត្តមសេនីយ៍សុធិតអគ្គស្នងការនគរបាលជាតិបានបញ្ជាឲ្យនគរបាលចរាចរណ៍បញ្ឈប់ការពន្ធស្ទាក់នៅពេលរឹតបន្តឹងច្បាប់ចរាចរណ៍ខណៈការរឹតបន្តឹងនៅទូទាំងប្រទេសនឹងធ្វើឡើងនៅសប្តាហ៍ក្រោយការដាក់ប័ណ្ណបញ្ជាជាថ្មីរបស់នាយឧត្តមសេនីយ៍សុធិតធ្វើឡើងនៅព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្នុងឱកាសដឹកនាំកិច្ចប្រជុំដកពិសោធន៍ការងាររឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅទីស្តីការក្រសួងមហាផ្ទៃនាយឧត្តមសេនីយ៍សុធិតអគ្គស្នងការនគរបាលជាតិបានដាក់ប័ណ្ណបញ្ជាមឹងម៉ាត់ឲ្យបញ្ឈប់ជាបន្ទាន់នៅសកម្មភាពនៃការពួនស្ទាក់ចាប់ផាកពិន័យអ្នកដែលបើកបរល្មើសច្បាប់ចរាចរណ៍នៅពេលអនុវត្តវិធានការរឹតបន្តឹងច្បាប់ចរាចរណ៍ការដាក់ប័ណ្ណបញ្ជាជាថ្មីរបស់នាយឧត្តមសេនីយ៍សុធិតធ្វើឡើងនៅព្រឹកថ្ងៃទី3ខែកក្កដាឆ្នាំ2024ក្នុងឱកាសដឹកនាំកិច្ចប្រជុំដកប័ណ្ណពិសោធន៍ការងាររឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅទីស្តីការក្រសួងមហាផ្ទៃការប្រជុំនេះឆ្លើយតបចំពោះស្ថានភាពដែលកំពុងប្រឈមជាមួយការកើនឡើងនៃគ្រោះថ្នាក់ចរាចរណ៍ក្នុងរយៈពេល6ខែឆ្នាំ2024នាយឧត្តមស្នីអគ្គស្នងការនគរបាលជាតិបានសង្កត់ធ្ងន់ថាការអនុវត្តច្បាប់ចរាចរណ៍នេះត្រូវពិនិត្យឲ្យបានច្បាស់លាស់ដោយត្រូវបញ្ឈប់នូវការពួនស្ទាក់ដែលងាយនឹងមានបាតុភាពនានាកើតឡើងការអនុវត្តនេះត្រូវធ្វើដោយបើកចំហក្នុងនោះមានទាំងការត្រួតពិនិត្យការប្រើប្រាស់ល្បឿននិងការត្រួតពិនិត្យជាតិស្រវឹងជាដើមនាយឧត្តមស្នីសតេតបានថ្លែងយ៉ាងដូចនេះថាស្នងការនគរបាលរាជធានីខេត្តត្រូវរៀបចំសម្ភារៈសាជីឬក៏បារះនិងការដាក់តាំងនៅម៉ាស៊ីនចាប់ល្បឿនចំហតែម្ដងឈប់ច្រកក្រោមដើមឈើក្នុងតូបលក់ដូរដែលនាំឲ្យមហាជនរីករាយការត្រួតពិនិត្យតាមគោលដៅដងផ្លូវជាតិសូមឲ្យសមត្ថកិច្ចបំពេញនូវកាតព្វកិច្ចជាមួយឯកសណ្ឋានប្រកបដោយកាយវិការសុភាពរៀបសារមើងម៉ាត់និងជំនាញច្បាស់លាស់នាយឧត្តមស្នេហ៍សុធិតអគ្គស្នងការនគរបាលជាតិបានបង្ហាញនូវការព្រួយបារម្ភជាខ្លាំងនៅពេលឃើញស្ថានភាពនៃការគ្រោះថ្នាក់ចរាចរណ៍មានការកើនឡើងហើយភាគច្រើននៃអ្នករងគ្រោះថ្នាក់សុទ្ធតែបាត់បង់ជីវិតនិងគ្រោះថ្នាក់ធ្ងន់ធ្ងរតែម្ដងក្នុងន័យនេះនាយឧត្តមស្នេហ៍សុធិតបានដាក់ប័ណ្ណបញ្ជាយ៉ាងម៉ឺងម៉ាត់ដល់ស្នងការនគរបាលរាជធានីខេត្តត្រូវតែចាត់វិធានការបន្ទាន់ក្នុងការរឹតបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោកព្រោះលោកយល់ឃើញថាមានតែការរឹតបន្តឹងច្បាប់ចរាចរណ៍ប៉ុណ្ណោះទើបអាចកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានអគ្គស្នងការនគរបាលជាតិរុកនេះគូបញ្ជាក់ទៀតថាចាប់ពីពេលនេះទៅស្នងការនគរបាលរាជធានីខេត្តត្រូវធ្វើផែនការអនុវត្តឲ្យបានច្បាស់លាស់តាមអ្វីដែលជាការណែនាំហើយអគ្គស្នងការដ្ឋាននគរបាលជាតិតាមរយៈសេនាធិការនឹងធ្វើការតាមដានជាប់ជាប្រចាំប៉ុន្តែមុននឹងអនុវត្តការរឹតបន្តឹងច្បាប់ត្រូវតែផ្សព្វផ្សាយដល់ប្រជាពលរដ្ឋជាមុនតាមមជ្ឈបាយនានាពិសេសតាមបណ្ដាញផ្សព្វផ្សាយសង្គមសូមជម្រាបថាយោងតាមរបាយការណ៍របស់អគ្គស្នងការដ្ឋាននគរបាលជាតិបានឲ្យដឹងថារយៈពេល6ខែឆ្នាំ2024គ្រោះថ្នាក់កើតឡើងចំនួន1534លើកយប់ 55% បណ្ដាលឲ្យស្លាប់ចំនួន793នាក់កើនឡើង37នាក់ស្មើ 5% បញ្ចូលឆ្នាំខ្មែរកើន15នាក់និងរបួសចំនួន2116នាក់ធ្ងន់1243នាក់កើន44នាក់ស្មើ 2%
មូលហេតុបង្កគ្រោះថ្នាក់រួមមានល្បឿន 40% មិនគោរពសិទ្ធិ 24% មិនប្រកាន់ស្ដាំ 9% បាត់គ្រោះថ្នាក់ 9% ប្រជែងគ្រោះថ្នាក់ 7% កតាយាន 4% ស្រវឹង 3% ងងុយ 1% ល្មើសសញ្ញាចរាចរណ៍ 1% កតាអាកាសធាតុ 1% និងថ្មើរជើងឆ្លងផ្លូវ 1%គ្រោះថ្នាក់បង្កដោយអ្នកជិះម៉ូតូ 49% អ្នកបើកបររថយន្តធុនស្រាល 31% អ្នកបើកបររថយន្តធុនធ្ងន់ 11% អ្នកបើកបរយានផ្សេងផ្សេង 7% និងថ្មើរជើង 1%ក្នុងចំណោមអ្នកស្លាប់រួមមានអ្នកជិះម៉ូតូចំនួន 79% ក្នុងនោះមានពាក់មួកសុវត្ថិភាពចំនួន 67% គ្រោះថ្នាក់បានកាត់ឡើងច្រើននៅរាជធានីភ្នំពេញចំនួន450លើកខេត្តកណ្ដាលចំនួន130លើកនិងខេត្តព្រះសីហនុចំនួន129លើក